សួស្តីអ្នកទាំងអស់គ្នាអរគុណច្រើនសម្រាប់ការស្ដាប់វីដេអូមុនមុនថ្ងៃនេះយើងរៀនជាមួយគ្នាបន្តទៀតអំពីផ្លែឈើបាទពាក្យតាកតងនិងផ្លែឈើពាក្យតាកតងនិងផ្លែឈើបាទនេះអង់គ្លេសអូបាទពាក្យតាកតងនិងផ្លែឈើមានបងទាំងអស់គ្នាស្គាល់នេះផ្លែខ្នោបាទផ្លែខ្នោមាននេះស្របបកសំបកសំទោសសំបកលេខ1ជាសំបកលេខ2បាទដូចនេះនឹងនេះសាច់សាច់លេខ3គ្រាប់គ្រាប់បាទសំបកសំបកបកសាច់សាច់គ្រាប់នេះផ្លែសារីបាទផ្លែសារីបាទលេខ1ជាសាច់លេខ2គ្រាប់លេខ3សំបកនេះផ្លែស្រកានាគស្រកានាគសំបកវាពណ៌ក្រហមសាច់វាពណ៌សគ្រាប់ពណ៌ខ្មៅបន្តទៀតជាមួយនេះផ្លែល្ហុងបាទល្ហុងហើយល្ហុងមានល្ហុងជា adjective សម្រាប់និយាយពីនេះបាទមានល្ហុងខ្ចីល្ហុងចាស់ល្ហុងទុំទុំខ្ចីខ្ចៃខ្ចីចាអាស់ចាស់តអ៊ុំទុំល្ហុងខ្ចីល្ហុងចាស់ល្ហុងទុំអានេះផ្លែចេកបាទផ្លែចេកមានចេកខ្ចីចេកចាស់និងចេកទុំនេះជា verb បាទ verb មាននេះផ្លែផ្លែចេកបាទចេកនឹងគាត់បបាទបអបកដល់ខ្ញុំបកចេកបាទខ្ញុំបកចេកបកបាទដូចគ្នាដែរនេះបកបណ្ណផ្លែក្រូចបាទឧទាហរណ៍ខ្ញុំបកក្រូចបាទខ្ញុំបកក្រូចក្រូចនេះបកទេគឺផ្លែឪឡឹកបាទនឹងគាត់ចិត្តបាទចិត្តចិត្តចិត្តបាទគាត់ចិត្តអឺឡាក់គាត់ចិត្តអឺឡាក់គាត់ចិត្តអឺឡាក់នេះផ្លែផ្លែម្នាស់បាទម្នាស់យ៉ាងគាត់ចិត្តម្នាស់គាត់ចិត្តម្នាស់នឹងនេះអត់ចិត្តណាដូចគ្នាបាទដូចគ្នាមិនទីនេះមួយនេះនិងមួយនេះដូចគ្នានឹងគាត់ធ្វើនេះពុះពុះបាទនេះពុះបអ៊ុបអ៊ុពុះឧទាហរណ៍ម៉ាក់ពុះឪឡឹកឪឡឹកម៉ាក់ពុះឪឡឹកនេះផ្លែផ្លែប៉មបាទផ្លែប៉មនឹងគាត់នេះនឹងនេះដូចគ្នានឹងគាត់ពុះបាទឧទាហរណ៍ម៉ាក់ពុះប៉មម៉ាក់ពុះប៉មបាទអញ្ចឹងយើងរៀនម្ដងទៀតនេះពុះពុះចាត់ចាត់បបខ្ចីចាស់ទុំខ្ចីចាស់ទុំសំបកពណ៌ខ្មៅក្របពណ៌សសាច់សំបកក្របសាច់សំបកសាច់ក្របបាទអរគុណច្រើនសម្រាប់ការរៀនជាមួយគ្នានៅវីដេអូក្រោយយើងនឹងនិយាយអំពីពាក្យតាកតងនឹងផ្លែឈើទៀតបាទ
អរគុណច្រើនសម្រាប់ការស្ដាប់